នឹងអញ្ចឹងយើងនឹងហើយយើងមកដល់ស្ថានទីនេះអឺកន្លែងដែលព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងណាញាតិញោមបើហ្នឹងឯងតបពីព្រះអង្គស្ដេចយាងចុះអំពីភ្នំគយាសីសៈបាទចឹងក៏ព្រះអង្គស្ដេចយាងធ្វើដំណើរមកកាន់ទីកន្លែងនឹងឯងបាទហើយក៏ប្របាទពំពិសាជាមួយនឹងបរិវារប្រមាណ120,000នាក់បាទហ្នឹងឯងបានយាងនឹងជើញមកជួបព្រះសម្មាសម្ពុទ្ធនៅត្រង់ទីកន្លែងនេះបាទហ្នឹងឯងអញ្ចឹងយើងក៏បីមានសេចក្តីជ្រះថ្លាទាំងអស់គ្នាបាទញាតិញោមយើងនមស្ការតិចទៅហើយក៏ស្ដាប់រឿងរ៉ាវអាត្មានឹកឃើញចង់លើកពជាដកមួយតកតងនៅក្នុងនិរតៈជាដកញោមបើដែលព្រះអង្គបំពេញឧបេខាបារមីញាតិញោមបើនៅក្នុងបារមីទាំង10ហ្នឹងបើមានឧបេខាបារមីបាទហើយកាលនោះដែលយ៉ាងណានេះយើងមកសការបន្តិចទៅញោមស្ដាប់ទៅហើយក៏ត្រង់កន្លែងហ្នឹងក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងតកតងនៅក្នុងអនុពពីកថាញាតិញោមណាសម្ដែងអនុពពីកថាចប់សពគ្រប់ទៅយ៉ាងណានេះយើងនឹងហ្នឹងឯងបានស្ដាប់បន្តបាទហើយកន្លែងនេះញាតិញោមគិតពិចារណាមើលមនុស្ស120,000នាក់ញាតិញោមឲ្យមកស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធណាញាតិញោមមើលមនុស្សច្រើននេះយើងទៅប្រមាណអ្នកក៏មើលទៅនឹងសពេញនឹងអញ្ចឹងញោមហ្នឹងឯងចុះបើ120,000នាក់ទៅញោមគិតយ៉ាងម៉េចយ៉ាងម៉ាទៅញោមបងហ្នឹងឯងច្រើនណាហ្នឹងឯងអញ្ចឹងយើងបសការបន្តិចទាំងអស់គ្នាបងតកតងខ្លឹមសារនៅត្រង់កន្លែងនេះបើនិយាយទៅនៅក្នុងថ្ងៃ15កើតបើ15កើតខែបុស្សញាតិញោមបើហ្នឹងឯងកាលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គហ្នឹងឯងបានត្រាស់ដឹងដំបូងអង្គត្រាស់ដឹងដំបូងហ្នឹងហ្នឹងឯងសោយពីមុនសុខសុខក្នុងផលសមាបត្តិហ្នឹងគឺអស់7សប្តាហ៍បាទស្មើនឹង49ថ្ងៃបាទហើយចូលដល់សប្តាហ៍ទី8ព្រះអង្គគង់នៅអជាបាលនិក្រូធគណៈនឹងក៏ព្រំមកអរតនីនិមន្តព្រះអង្គបាទដើម្បីឡើងកាន់ធម្មប្រាសាទហ្នឹងឯងពេលហ្នឹងក៏ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ក៏ទទួលការអរតនីពីព្រំបាទហ្នឹងឯងចឹងទៅក៏ពិចារណាមើលថាតើសត្វណាដែលមានឧបនិស្ស័យសំគួរដើម្បីស្ដាប់ពធរបស់ព្រះអង្គក៏បានសម្រេចមគ្គផលចារណាមើលដល់គ្រូទាំងពីរហ្នឹងក៏ហ្នឹងហើយស្លាប់អស់ទៅចឹងទៅក៏ឃើញបញ្ចវគិយញាតិញោមណាបើបញ្ចវគិទាំង5តើមានព្រះអញ្ញាកដញ្ញៈវបៈភតយៈហ្នឹងហើយមហានាមហើយនឹងអសជិបើហ្នឹងឯង5អង្គហ្នឹងចឹងទៅក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គប្រមើលមើលឧបនិស្ស័យនឹងសំគួរដើម្បីសម្ដែងធัวប្រោសដល់បញ្ចវគិហ្នឹងបានសម្រេចជាព្រះអរិយបុគ្គលហ្នឹងឯងហើយអញ្ចឹងក៏ព្រះអង្គស្ដេចយាងនិមន្តបិណ្ឌបាតហ្នឹងឯងជុំវិញថាក្បែរក្បែរបណ្ដុលពោធិព្រឹកហ្នឹងបើនៅក្នុងសប្តាហ៍ទី8ហ្នឹងឯងប្រមាណព្រះអង្គត្រាស់ដឹងបានហ្នឹងឯង50ថ្ងៃជាងណាញាតិញោមបើហ្នឹងឯងអញ្ចឹងបាននៅក្នុងគម្ពីរលោកប្រាប់ថាព្រះសម្មាសម្ពុទ្ធព្រះអង្គស្ដេចយាងទទួលហ្នឹងឯងនិមន្តបិណ្ឌបាតព្រះអង្គឆាន់សពគ្រប់ទៅហ្នឹងឯងក៏ព្រះដែលមានពភាកព្រះអង្គស្ដេចយាងទៅកាន់នគរហ្នឹងឯងទៅក្រុងពិរាណសីបើនៅនាព្រៃអិសិបតនមិកតិយវ័នហ្នឹង ហ្នឹងអញ្ចឹងក៏ហ្នឹងឯងត្រឹមពេលប្រមាណហ្នឹងឯងមិនចំណាយពេលវេលាយូរនោះទេបើព្រះអង្គស្រេចយាងទៅស្ទើរថាមិនបានមួយថ្ងៃផងក៏ទៅដល់ហ្នឹងឯងក៏បញ្ចវគិនឹងទទួលព្រះអង្គសពគ្រប់ទៅក៏ព្រះអង្គនាំបើនាំបញ្ចវគិនឹងឯងឆ្ពោះទៅកាន់ព្រៃឥសិបតនៈមិគតិយវ័នបើហ្នឹងឯងចឹងក៏ប្រកាសសម្ដែងបឋមចក្រកបវត្តនសូត្រនៅក្នុងថ្ងៃ15កើតខែអាសាឍហើយព្រះអញ្ញាកដញ្ញៈនឹងក៏បានតាំងនៅក្នុងសោតាបតិផលបាទដោយព្រះអង្គបានឧទានថាអញ្ញាសិវតភោកដញ្ញោហ្នឹងឯងអោណោព្រះអញ្ញាកដញ្ញៈហ្នឹងបានជាព្រះអញ្ញាកដញ្ញៈដ៏មានអាយុហ្នឹងឯងដោយសារធម្មតាបុគ្គលអ្នកដែលបានសម្រេចជាព្រះអរិយបុគ្គលនឹងតែងតែពោលថាយ៉ាងកញ្ចិសមុទយធម្មំសាពន្ធតាំងនិរោធធម្មន្តិដឹងថាធម្មជាតិដែលកើតឡើងហើយក៏លត់ទៅជាធម្មតានឹងហ្នឹងឯងចឹងទៅដល់ថ្ងៃ100ក៏ព្រះអង្គសម្ដែងទៅ200 300 400ហ្នឹងឯងខែអាសាឍហ្នឹងព្រោះបានបញ្ចវគិនឹងតាំងនៅក្នុងសោតាបតិផលទាំងអស់គ្នាហ្នឹងបើបន្ទាប់មកក៏ព្រះអង្គនាំបញ្ចវគិទាំង5ហ្នឹងទៅនឹងឯងក្បែរនឹងទេបើមិនជាឆ្ងាយប្រមាណទេព្រះអង្គនាំទៅដើម្បីជាឱកាសនៃការប្រកាសសម្ដែងប្រសូតមួយឈ្មោះថាអនត្តលក្ខណៈសូត្រហ្នឹងឯងសម្ដែងពីសភាពដែលវាមិនទៀងសភាពដែលជាទុក្ខនឹងឲ្យឃើញថាវាជាអនត្តាធัวហ្នឹងឯងបីរូបវេទនាសញ្ញាសង្ខារវិញ្ញាណក៏ជាអនត្តាធัวវាអត់មានអីដែលស្ថិតនៅតាំងនៅស្ថិតថេរចេរកាលហ្នឹងក៏អត់មានដែរបន្ទាប់ពីព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងហ្នឹងឯងអនត្តលក្ខណៈសូត្រហ្នឹងក៏បញ្ចវគិហ្នឹងក៏បានសម្រេចរហូតទៅដល់អរហត្តផលហ្នឹងឯងធ្វើទីបំផុតនៃសេចក្តីទុក្ខទាំងឡាយទាំងពួងហ្នឹងបើនៅក្នុងវស្សានឹងឯងបន្ទាប់មកទៀតក៏ព្រះអង្គសម្ដែងធัวប្រោសដល់ប្រយោសហើយនឹងសម្លាញ់របស់ប្រយោសហ្នឹងគឺប្រមាណ50ហ្នឹងហើយ50នាក់ទៀតទៅទាំងអស់បាន60បូកទាំងបញ្ចវគិហ្នឹងហើយក៏ដល់កាលវេលាដែលព្រះអង្គបវារណាចេញព្រះវស្សាបាទវស្សាទី1ហ្នឹងញោមបើចេញព្រះវស្សាទៅបើយើងគិតទៅរាប់ចាប់តាំងពីថ្ងៃហ្នឹង15កើតខែវិសានឹងឯវិសាជេអាសាទស្រាបភតបុត្រអសុចហ្នឹងឯងព្រះអង្គបវារណាចេញព្រះវស្សាទៅក៏ព្រះអង្គស្ដេចយាងមកកាន់និគមមួយឈ្មោះថាឧលវេសេនានិគមដើម្បីអីដើម្បីប្រោសដល់ឧលវេលកសបៈហ្នឹងឯងដែលជាមេដ៏ធំហ្នឹងឯងការបូជាភ្លើងណាបាទមានឧលវេលកសបៈនឹងមានបរិវារប្រមាណ5 500ហ្នឹងឯងដល់ពេលអ្នកទីកសបៈហ្នឹងក៏300កយាកសបៈហ្នឹង200ហ្នឹងឯងថាបងប្អូនទាំង3នាក់ហ្នឹងបើបុរាណជាដិលហ្នឹងហ្នឹងឯងដល់ពេលព្រះអង្គហ្នឹងឯងប្រមាលមើលឃើញឧបនិស្ស័យឧលវេលកសបៈហ្នឹងហ្នឹងឯងបានសម្រេចជាព្រះអរិយបុគ្គលហើយក៏ជាមេសាសនាដ៏ធំនោះទៅទៀតអញ្ចឹងពេលដែលព្រះអង្គបវារណាចេញព្រះវស្សាវស្សាទី1ហ្នឹងព្រះអង្គអត់ទាន់ស្ដេចយាងមកជួបជាមួយនឹងព្រះបាទពំពិសាទេហ្នឹងហើយព្រះអង្គត្រូវតែនិមន្តទៅកាន់ឧលវេសេនានិគមហ្នឹងទៅកាច់បំបាក់ទិដ្ឋិអាក្រក់របស់ឧលវេលកសបៈបាទឲ្យលះបង់ការបូជាភ្លើងលះបង់ការយល់ខុសដល់ហើយព្រះអង្គសម្ដែងបដិហាច្រើននៅត្រង់ទីកន្លែងនោះបាទរហូតដល់ចុងក្រោយហ្នឹងមានសេចក្តីជ្រះថ្លាបាទចុងក្រោយហ្នឹងបាទមានសេចក្តីជ្រះថ្លាហើយក៏លះបង់ហ្នឹងហើយសម្លៀកបំពាក់លះបង់ការបូជាភ្លើងទាំងអស់ហ្នឹងបណ្ដែតតាមទឹកមកបាទដល់ពេលប្អូនប្អូនទី2ហ្នឹងបាទប្អូនបន្ទាប់ ដែលឯអ្នកទីកសបៈនឹងឃើញសម្ភារៈរបស់របររបស់ឧលវេលកសបៈដែលជាបងនឹងឃើញថាមានហេតុការណ៍អីកើតឡើងបានអញ្ចឹងហ្នឹងហ្នឹងហើយចេះឆ្ងល់ថាម៉េចបានហ្នឹងហើយឧបករណ៍សម្ភារៈការស្លៀកពាក់នឹងបណ្ដែតមកតាមទឹកអញ្ចឹងឃើញអញ្ចឹងក៏គោរពបងក៏បណ្ដែតតាមអញ្ចឹងទៅបើមួយលើដោយបរិវារ300អញ្ចឹងទៅដល់ពេលកយាកសបៈនឹងឃើញអញ្ចឹងក៏បណ្ដែតតាមអញ្ចឹងទៅលះបង់ទៅទៀតហ្នឹងណាបើហ្នឹងហើយអញ្ចឹងចឹងទៅក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គនាំឧលវេលកសបៈអ្នកទីកសបៈនិងកយាកសបៈនឹងឯងបើឡើងភ្នំកយាសីស័កដែលយើងនឹងត្រូវទៅឡើងភ្នំកយាសីស័កជាការចូលទៅគល់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គសម្ដែងប្រសូតមួយយ៉ាងពិរោះបាទគឺអតិតបរិយាយសូត្របរិយាយតាក់ទងជាមួយនឹងរបស់ក្តៅបាទហេតុអីបានព្រះអង្គសម្ដែងអតិតបរិយាយសូត្រថាពីព្រោះហ្នឹងហើយពួកចេដិលទាំងអស់នឹងគោរពប្រតិបត្តិតាក់ទងជាមួយនឹងការបូជាភ្លើងណាបាទហ្នឹងហើយពេលចឹងទៅព្រះអង្គត្រូវតែសម្ដែងភ្លើងដែលខ្លាំងណាគឺរាគៈគិតោសៈគិមោហៈគិហ្នឹងហើយអាហ្នឹងឯងដែលភ្លើងនៅខាងក្នុងដែលយើងត្រូវលះបង់ណាបាទភ្លើងខាងក្នុងដែលត្រូវលះបង់ហើយវាកើតឡើងទៅតាមរយៈការឃើញការឮធំក្លិនដឹងរសដឹងផោតពៈនិងការនឹកគិតហើយគ្រប់សពការហ្នឹងគឺសិតតែជាទីតាំងនាំឲ្យកើតរាគៈជាទីតាំងនាំឲ្យកើតទោសៈជាទីតាំងនាំឲ្យកើតមោហៈហ្នឹងហ្នឹងហើយពេលយើងនឹងទៅនមស្ការនៅស្ថានទីនោះអញ្ចឹងដល់ពេលព្រះសម្មាសម្ពុទ្ធព្រះអង្គនាំហ្នឹងហើយបុរាណជាដែលហ្នឹងហ្នឹងហើយ1000នាក់ហ្នឹងឡើងភ្នំកយាសីស័កចឹងទៅក៏ព្រះអង្គប្រកាសសម្ដែងអតិតបរិយាយសូត្រចប់ហើយក៏បានសម្រេចទៅជាព្រះអរិយបុគ្គលហើយជាអេហិភិក្ខុឧបសម្បទាទៀតណាបាទបានសម្រេចជាព្រះអរហន្តខៃណាស្របហើយមួយអន្លើដោយបដិសម្ពិទានិងអភិញ្ញាជាអេហិភិក្ខុនឹងទៅទៀតបាទហ្នឹងហើយដោយបុណ្យបារមីនឹងក្រាស់ក្រែលមែនទែនណាតម្រាំនឹងបានប៉ុណ្ណឹងហ្នឹងហើយដល់ពេលស្ដាប់ចឹងទៅសម្រេចមគ្គផលក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គនាំភិក្ខុទាំង1000ហ្នឹងចុះអំពីភ្នំកយាសីស័កមកកាន់ទីកន្លែងនេះឯងហ្នឹងហើយញាតិញោមគិតពិចារណាមើលថាសិតសឹងតែជាព្រះអរហន្តខៃណាស្របហើយបានសម្រេចដោយបដិសម្ពិទានិងអភិញ្ញានឹងហើយព្រះអង្គប្រទានដោយចេញពីប្រអស់នៃព្រះដ៏មានពភាកថាចូលហ្នឹងហើយចូលបានជាភិក្ខុហ្នឹងហើយដោយគ្រាន់តែព្រះអង្គបញ្ចេញវាចាប៉ុណ្ណឹងក៏បានសម្ពត់ស្បង់ស្បែកត្រៃជីវរអដ្ឋបរិខានឹងណាបាទមានជីវរសង្ឃដីធម្មក្របាតអីទាំងអស់ហ្នឹងបើអដ្ឋបរិខាដែលជាបរិខារបស់អ្នកបួសហ្នឹងហើយហើយពេលប្រាប់ថាពេលដែលបានជាអេហិភិក្ខុឧបសម្បទាហ្នឹងណាបាទដូចជាប្រធេរៈដែលបួសប្រមាណគឺ60ព្រះវស្សាអញ្ចឹងបាទដែលចេះដឹងឆ្លៀវឆ្លៀសនៅក្នុងព្រះវិន័យរក្សាហ្នឹងហើយមានឥន្ទ្រីសគុតសង្គមយ៉ាងណាណាបាទដល់ពេលស្ដេចយាងចុះអំពីភ្នំកយាសីស័កមកព្រះអរហន្តទាំងឡាយហ្នឹងក៏បាននិមន្តតាមពីក្រោយនៃព្រះដ៏មានពភាកញាតិញោមបើគិតពិចារណាមើលតើគួរជាទីជ្រះថ្លាប៉ុណ្ណាទៅបើគួរជាទីត្រេកអរជាមួយនឹងដំណើរដែលជាពុទ្ធលីលានៃព្រះដ៏មានពភាកហើយជាមួយនឹងព្រះអរហន្តខៃណាស្របដែលមានចក្ខុដ៏ល្អបើបដិសេចក្តីថាជាការសង្រួមដោយល្អសង្រួមណាសង្រួមហ្នឹងហើយដោយបាតិមោខៈសង្វរៈសិលចឹងទៅហ្នឹងហើយមានឥន្ទ្រិយសង្វរៈសិលណាហ្នឹងហើយជាការសង្រួមដោយល្អហើយឌីមន់មកយ៉ាងល្អឥតខ្ចោះបរិបណ្ឌលអីនឹងការស្លៀកដណ្ដប់ស្បង់ស្បែកត្រីជីវរនឹងត្រឹមត្រូវល្អណាស់ហើយក៏បានមកកាន់ទីកន្លែងហ្នឹងចឹងទៅក៏ប្របាទ ពឹមពិសានឹងបានដឹងដំណឹងថាព្រះដ៏មានពភាស្ដេចយាងមកកាន់ឧសៀននឹងបានដឹងប្រកាសច្បាស់ក៏នាំបរិវារចេញអំពីក្រុងរាជក្រឹសមាញ់ហ្នឹងបើដែលខ្ញុំបានធ្វើដំណើរចេញពីក្រុងរាជក្រឹសទៅហ្នឹងហើយហើយបរិវារនឹង120,000នាក់ជាមួយនឹងប្របាទពឹមពិសានឹងមកតាមបើដើម្បីបានស្ដាប់ព្រះធម៌នៃព្រះដ៏មានពភាបើមែនតែនទៅបរិវារទាំងឡាយនឹង120,000នាក់នឹងសិតតែមានគ្រូគឺឧលវេលកាសបៈនទីកាសបៈនិងកយាកាសបៈនឹងឯងដែរជាគ្រូល្បីល្បាញណាបើល្បីល្បាញនៅក្នុងដែនមគ្គធរដ្ឋហ្នឹងបើល្បីល្បាញណាស់នរណាក៏ស្គាល់ថាឧលវេលកាសបៈនរណាក៏ស្គាល់នទីកាសបៈនរណាក៏ស្គាល់ហ្នឹងហើយកយាកាសបៈហ្នឹងអាកិត្តនាមកត្តស័ព្ទហ្នឹងល្បីល្បាញហ្នឹងហើយដល់ពេលចឹងទៅស្រាប់តែឃើញឧលវេលកាសបៈហ្នឹងហើយនិមន្តខាងក្រោយនៃព្រះដ៏មានពភាពេលចឹងទៅក៏មានសេចក្តីងឿងឆ្ងល់សង្ស័យដែរថាតើនរណាដែលជាគ្រូតើព្រះសមណគោតមហ្នឹងហើយថាតើព្រះសមណគោតមជាមួយនឹងឧលវេលកាសបៈនឹងនរណាជាគ្រូក៏កើតនៅសេចក្តីសង្ស័យចឹងបានព្រះដ៏មានពភាព្រះអង្គឲ្យឧលវេលកាសបៈនេះឯងបើហ្នឹងឯងសំដែងអភិនិហាបើសំដែងបរិហាដើម្បីឲ្យយល់ថាព្រះដ៏មានពភាព្រះអង្គជាគ្រូរបស់ឧលវេលកាសបៈជាគ្រូរបស់កយាកាសបៈនទីកាសបៈហ្នឹងឯងព្រះអង្គចង់បង្ហាញប្រាប់ចឹងបានព្រះអង្គប្រកាសសម្ដែងពធជាខាងក្រោយហ្នឹងហើយដល់ពេលឧលវេលកាសបៈនឹងឯងបើបានហ្នឹងហើយញ៉ាំងឈាននឹងឲ្យប្រកាសឲ្យអតិដ្ឋាននឹងណាដោយអំណាចនៃការអតិដ្ឋានហោះបើហ្នឹងហើយប្រកាសប្រមាណកម្ពស់ហ្នឹងហើយដើមថ្នោតនឹងក៏មកក្រាបថ្វាយបង្គំព្រះសម្មាសម្ពុទ្ធម្ដងពីរហ្នឹងហើយកម្ពស់ដើមថ្នោតនឹងក៏មកថ្វាយបង្គំព្រះសម្មាសម្ពុទ្ធម្ដងហើយផែនដីនឹងក៏កម្រើកញាប់ញួរបញ្ជាក់នៃសេចក្តីថាព្រះដ៏មានពភាព្រះអង្គមានគុណដ៏ធំក្រៃលែងចំពោះឧលវេលកាសបៈជាមួយនឹងបរិវារទាំងឡាយនឹងពេលនឹងបរិវារទាំងឡាយរបស់ប្របាទពឹមពិសាប្របាទពឹមពិសានឹងក៏នឹងឲ្យលះបង់នៅការសង្ស័យលះបង់នៅការស្ទាក់ស្ទើរថាតើនរណាដែលជាគ្រូនរណាពិតប្រកបហ្នឹងណាបើហ្នឹងហើយពេលហ្នឹងក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គឃើញថាពុទ្ធបរិស័ទហ្នឹងមានតថាគតពុទ្ធិសទ្ធាហ្នឹងហើយជឿទៅលើការត្រាស់ដឹងរបស់ព្រះដ៏មានពភៈហើយថាព្រះអង្គជាគ្រូជាសាស្តានៃមនុស្សហើយនឹងទេវតាទាំងឡាយក៏ប្រកាសច្បាស់ជឿជាក់លាក់ពិតប្រកបចឹងពេលហ្នឹងបានព្រះអង្គប្រកាសសម្ដែងតាក់ទងជាមួយនឹងអនុពពីកថាញាតិញោមបើសម្ដែងធัวដែលប្រព្រឹត្តទៅតាមលំដាប់ហ្នឹងហើយកថាហ្នឹងគឺសម្ដែងធัวដែលប្រព្រឹត្តទៅតាមលំដាប់ហ្នឹងបើមានទានកថាសីលកថាសក្យកថាហ្នឹងហើយកាមាទីនវកថានេខមានិសង្សកថាហ្នឹងហើយកថាទាំង5ញាតិញោមដែលនិយាយអំពីអនុពពីកថាបើហ្នឹងហើយសម្ដែងតាក់ទងជាមួយនឹងការឲ្យទានចឹងទៅបើទានកថាពោលអំពីការឲ្យទានហ្នឹងផលនៃការឲ្យទានយ៉ាងម៉េចហើយបុគ្គលអ្នកដែលឲ្យទានហ្នឹងចិត្តយ៉ាងម៉េចព្រះអង្គសម្ដែងឲ្យយល់នៃសេចក្តីតាក់ទងជាមួយនឹងការឲ្យទានទៅតាមលំដាប់ហ្នឹងណាបើដល់ពេលចូលដល់កុសលទី2ហ្នឹងក៏ជាសីលកថាកថាដែលពោលរៀបរាប់តាក់ទងជាមួយនឹងចេតនានៃការវាចាប្រព្រឹត្តធ្វើនៅអំពើអាក្រក់មានកាយទុច្ចរិតវិច័យទុច្ចរិតមโนទុច្ចរិតដែលជាអកុសលកម្មបទទាំង10ហ្នឹងហើយអាហ្នឹងក៏ឲ្យឈ្មោះថាជាសីលកថាដោយសំដៅទៅលើតួនៃចេតនានៃការវាចានៅអំពើបាបអកុសលទាំងអស់ហ្នឹងដល់ពេលបន្ទាប់ពីសីលកថាទៅក៏ព្រះអង្គសម្ដែងតាក់ទងជាមួយនឹងផលដែលនាំសត្វទៅបដិសន្ធិនៅក្នុងសុគតិសួគ៌ទេវលោកបាទដោយសារមហាកុសល ទាំងទានកថាក៏ជាមហាកុសលសីលកថាក៏ជាមហាកុសលមហាកុសលនេះឯងបើដែលជាកម្មបច្ច័យញ៉ាំងវិបាកដើម្បីធ្វើកិច្ចបដិសន្ធិនៅក្នុងទេវលោកហ្នឹងហើយថាបដិសន្ធិទេវលោកហើយបដិថាបដិសន្ធិកើតជាមនុស្សជាទេវតាអីចឹងទៅតាមសំគួរដោយអំណាចកម្លាំងរបស់កម្មនឹងឯងជានកកម្មដែលជាជានកបច្ច័យនាំឲ្យបុគ្គលនឹងមុនពេលចុតិក៏នឹករលឹកទៅដល់សេចក្តីល្អរបស់ខ្លួនចឹងទៅដល់ពេលជានកកម្មនឹងកម្មនាំឲ្យបដិសន្ធិកើតឡើងជាមនុស្សឬក៏ជាទេវតាបើថាកើតឡើងជាទេវតាចឹងទៅក៏ឈ្មោះថាជាសក្យកថាបន្ទាប់ឃើញសភាពដែលថាសក្យកថានឹងអញ្ចឹងទៅក៏ពោលតាក់ទងជាមួយនឹងអានិសង្សនៃការបានហ្នឹងណាបានសេចក្តីសុខនៅក្នុងទេវលោកហ៎បើសេចក្តីសុខយ៉ាងណាពីព្រោះយើងដឹងថាសម្បត្តិទេវតានោះសុខសុខត្រីលែងតែម្ដងហ្នឹងណាហើយទេវតាជួនខាងក្រោមខាងក្រោមហ្នឹងសេចក្តីសុខកើតឡើងអាស្រ័យដោយការពេញចិត្តដែលឲ្យការចង់បានរបស់ខ្លួនដល់ពេលចូលដល់ទេវតាជួនទី6ហ្នឹងបរនិមិត្តវសវតីហ្នឹងគឺមានទេវតាដតីនឹងឯងនិមិត្តឲ្យទៀតទៅញាតិញោមគិតពិចារណាមើលសេចក្តីសុខក្រៃលែងប៉ុណ្ណាទៅឈ្មោះថាកាមាទីនវកថាអាហ្នឹងអនុពពីកថាទី4ហ្នឹងហើយដល់ពេលចឹងទៅក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាសុខទាំងអស់ហ្នឹងក៏វាប្រព្រឹត្តទៅជាអីវាប្រព្រឹត្តទៅជាទោសសុខទាំងអស់ហ្នឹងក៏វាមិនមានថិតថេរចេរកាលអីទេបើសុខសេចក្តីសុខអីគ្រប់សពប្រការហ្នឹងណាពីព្រោះកន្លែងហ្នឹងគឺពោលតាក់ទងជាមួយនឹងទោសហ្នឹងហើយតែពោលអំពីទោសហ្នឹងញោមបើទោសប្រកាសថាអូឋានសួគ៌ហ្នឹងកើតឡើងជាឋានសួគ៌ហ្នឹងវាទោសអញ្ចេះទោសអញ្ចោថាកាមាទីនវកថាហ្នឹងសំដែងអំពីអីគេទោសនៃកាមកាមហ្នឹងគឺចង់សម្ដៅលើសេចក្តីត្រេកអរសម្បត្តិសួគ៌សម្បត្តិហ្នឹងហើយសម្បត្តិសួគ៌សម្បត្តិអីហ្នឹងវាជាទោសដូចតែគ្នាហ្នឹងណាបើបន្ទាប់មកដល់ចំណុចទី5គឺព្រះដ៏មានពភាព្រះអង្គសម្ដែងអំពីនេខមៈហ្នឹងហើយឈ្មោះថានេខមានិសង្សកថាកថាហ្នឹងគឺពោលអំពីការចេញចាកចេញចាកអីគេគឺចេញចាកកាមនឹងឯងបើដោយសារបន្ទាប់ពីពិចារណាឃើញថាអូអឺហ្នឹងហើយសម្ដែងពិចារណាឃើញថាសក្យកថាហ្នឹងវាជាសុខហ៎សម្បត្តិសួរសុខហ៎ដល់ពេលឃើញទោសបន្ទាប់ពីឃើញទោសហើយចាប់ដើមចេញចាកអំពីទោសអាហ្នឹងឯងគេឲ្យឈ្មោះថាអនុពពីកថាដល់ពេលព្រះអង្គសម្ដែងពធនឹងតាមដាប់ដោយទៅក៏ឃើញប្របាទពុំពិសានិងបរិវារទាំងឡាយនឹងមានសភាពទន់ភ្លន់នៅថ្ងៃមើលទៅឥន្ទ្រីនឹងក៏សំគួរឥន្ទ្រីនឹងក៏ចាស់ខ្លាតថាគតពុទ្ធិសទ្ធានឹងក៏កាន់តែមុតទៅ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 ចឹងទៅក៏ព្រះដ៏មានពភាព្រះអង្គប្រកាសសម្ដែងសច្ចធម៌នឹងតែម្ដងព្រះអង្គសម្ដែងតាក់ទងជាមួយនឹងទុក្ខសច្ចៈព្រះអង្គសម្ដែងពីទុក្ខសមុទយៈអរិយសច្ចៈព្រះអង្គសម្ដែងពីនិរោធគាមនីបរិបតិអរិយសច្ចៈព្រះអង្គសម្ដែងមគ្គសច្ចៈហ្នឹងហើយឲ្យប្របាទពុំពិសានិងបរិវារទាំងឡាយហ្នឹងណាព្រោះបានស្ដាប់ពីសច្ចធម៌ថាជីវិតហ្នឹងវាជាទុក្ខហើយទុក្ខវាកើតឡើងដោយសារអីដោយសារមានតណ្ហាដែលជាហេតុយល់ប្រកាសជាក់ច្បាស់អញ្ចឹងទៅក៏វិបស្សនាញាណនឹងឯងកើតឡើងបានសម្រេចជាព្រះអរិយបុគ្គលថ្នាក់សតាបានមួយអន្លើដោយបរិស័ទបរិវារនឹង110,000នាក់ក៏បានសម្រេចជាព្រះអរិយបុគ្គលថ្នាក់សតាបានដូចគ្នាហើយនៅសល់ប្រមាណ10000នាក់ទៀតនឹងឯងបានដល់នៅព្រះត្រីសរណគមប្របានដល់ពុទ្ធពធប្រសង្ឃជាទីពឹងទីរលឹកចឹងទៅអញ្ចឹងទៅបានប្របាទពឹមពិសាហ្នឹងអរតនីនិមន្តព្រះសម្មាសម្ពុទ្ធនៅភិក្ខុទាំងឡាយហ្នឹងបើហ្នឹងហើយទទួលផាត់នៅក្នុងថ្ងៃស្អែកហ្នឹងហើយដល់ពេលទទួលផាត់នៅវត្តវេលវ័នដែលជាកលន្តកនិវាបស្ថានហ្នឹងក៏ហ្នឹងហើយថាដំបូងអត់ទាន់ទាន់អត់ទាន់ថ្វាយវត្តទេគាត់ថាថ្វាយភ័ព្វហ្នឹងហើយថ្វាយភ័ព្វក៏ជ្រះថ្លានឹកឃើញថាកុំឲ្យព្រះសម្មាសម្ពុទ្ធព្រះអង្គស្ដេចយាងទៅកាន់ទីកន្លែងនោះអត់មានវត្តមានអីចឹងទៅក៏ជ្រះថ្លាបវារណាវេដីនឹងឯងព្រៃរស័យនឹងឯងដើម្បីឧទ្ទិសចំពោះព្រះសាសនានឹងអញ្ចឹងទៅបាទ ដល់ពេលភិក្ខុទាំងឡាយហ្នឹងក៏ពោលសរសើរគុណរបស់ព្រះសម្មាសម្ពុទ្ធថាព្រះអង្គអស្ចារ្យអីចឹងបន្ទាប់បន្តទៅទៀតហ្នឹងបាទហើយជាពិសេសហ្នឹងក៏ពោលសរសើរគុណរបស់ព្រះដ៏មានពភាកដែលព្រះអង្គកាច់បំបាក់ទិដ្ឋិអាក្រក់របស់ឧលវេលកសបៈនទីកសបៈកយាកសបៈហ្នឹងឯងលះបង់លទ្ធិរបស់ខ្លួនហ្នឹងឯងឲ្យមកជ្រះថ្លានៅក្នុងព្រះរតនត្រ័យរហូតដល់បានសម្រេចទៅជាព្រះអរហន្តហ្នឹងពេលហ្នឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងប្រាប់ថាតថាគតមិនមែនកាច់បំបាក់ទិដ្ឋិរបស់ហ្នឹងឯងឧលវេលកសបៈត្រឹមតែជាតិនឹងទេសំបីនៅក្នុងកាលនោះនោះតថាគតបានកើតជានិរតៈព្រំបានហ្នឹងឯងកាច់បំបាក់ទិដ្ឋិរបស់ព្រះរាជាប្របាទអង្គតិនេះដែលជាការយល់ខុសហ្នឹងឯងនៃការសេពគប់ជាមួយនឹងអាមាត្យឈ្មោះថាអាលាតៈដែលជាតួអង្គភិក្ខុទេវទត្តហ្នឹងហ្នឹងឯងធម្មតានៅក្នុងរដូវកាលហ្នឹងឯងបន្ទាប់ពីភ្លៀងណាញាតិញោមហ្នឹងឯងហើយថាបន្ទាប់ពីភ្លៀងហ្នឹងជាទំនៀមទម្លាប់នៅក្នុងនគរបើតែងតែគេធ្វើពិធីនាំឲ្យជាទីរីករាយនាំមកនៅសេរីសួស្តីហ្នឹងហើយថាបន្ទាប់ពីភ្លៀងទៅប្រហែលខែប្រហែលខែចឹងទៅគេធ្វើពិធីហ្នឹងដល់ពេលអាមាត្យមួយហ្នឹងក៏រៀបរាប់ថាពេលដែលដល់រដូវកាលហ្នឹងហ្នឹងហើយពេលបន្ទាប់ពីរាំងភ្លៀងធ្វើពិធីដ៏អស្ចារ្យថ្វាយដល់មហាបពិត្រខ្ញុំនឹងហ្នឹងហើយនាំពួកដូតន្ត្រីអ្នកច្រៀងអ្នករំអីនឹងថ្វាយដល់មហាបពិត្រនាំមកនៅសេរីសួស្តីដល់ពេលអាមាត្យម្នាក់ទៀតថាខ្ញុំនឹងលើកទ័ពទៅចម្បាំងវិជ័យអាមាត្យហ្នឹងបាទនឹងលើកទ័ពហ្នឹងហើយទៅចម្បាំងដណ្ដើមយកនគរផ្សេងផ្សេងនឹងឯងថ្វាយដល់មហាបពិត្រថាជាសេរីសួស្តីដល់ពេលហ្នឹងហើយសុនាមៈសុនាមៈហ្នឹងក៏នាំពួកដូតន្ត្រីឯនឹងរំថ្វាយដល់មហាបពិត្រដល់ពេលអាលាតៈអាមាត្យនេះអាមាត្យទី3នេះហ្នឹងហើយជាតួអង្គភិក្ខុទេវទត្តថាបពិត្រព្រះអង្គដល់ចម្រើនធម្មតានៅក្នុងព្រះបរមរាជវាំងសម្បូរទៅដោយប្រគំដូតន្ត្រីដោយបញ្ចៈហ្នឹងហើយដូតន្ត្រីផ្សេងផ្សេងមានល្អល្អះក្រៃលែងតើមហាបពិត្រនឹងត្រូវការយ៉ាងណាហើយបើសិនណាជាការធ្វើសង្គ្រាមដើម្បីដណ្ដើមយកនគរផ្សេងផ្សេងហ្នឹងតើឈ្មោះថាជាការបាននូវសេរីសួស្តីយ៉ាងណាទូលព្រះបង្គំមានទូលព្រះបង្គំនឹងនាំឲ្យមហាបពិត្រដល់នៅសេរីសួស្តីទូលព្រះបង្គំនឹងឯងបានស្គាល់អាចារ្យឈ្មោះតាគុណៈនិងអចេលកៈដែលជាអ្នកបួសស្រាតហ្នឹងហើយជាអ្នកបួសមានគុណធម៌ដល់ល្អទូលព្រះបង្គំនឹងនាំមហាបពិត្រនឹងឯងទៅជួបអាចារ្យឈ្មោះតាគុណៈហ្នឹងហើយពេលហ្នឹងព្រះរាជាប្របាទអង្គតិក៏បានដឹងដំណឹងយ៉ាងដូច្នោះណាមួយខ្លួននឹងឯងចេះតែសង្ស័យមិនច្បាស់លាស់ប្រកបបជាអំពីការស្លាប់ពីនេះទៅកើតឯនោះស្លាប់ពីនោះទៅកើតឯនេះការធ្វើបុណ្យធ្វើទានអីហ្នឹងឲ្យផលយ៉ាងណាយ៉ាងណាហ្នឹងក៏អត់ទាន់ច្បាស់លាស់អញ្ចឹងជាឱកាសល្អចូលរៀបរាប់ចូលនាំគ្នាផ្ទឹមរត់ទាំងឡាយខ្ញុំនឹងទៅជួបអាចារ្យឈ្មោះគុណៈនាពេលឥឡូវនេះហ្នឹងហើយចឹងទៅក៏ពួកអាមាត្យទាំងឡាយនឹងបានទឹមដោយរត់មួយលើដោយការនាំមានឆ្វេតឆ័ត្រហ្នឹងហើយយ៉ាងគគ្រប់គក្រែងចេញចាកអំពីនគរនឹងឯងទៅកាន់ទីដំណៅអាចារ្យឈ្មោះតាគុណៈនឹងបានស្ដាប់ព្រះធម៌នឹងបានស្ដាប់ការពិពណ៌នានឹងដោះស្រាយចម្ងល់របស់ខ្លួននឹងគណៈនោះព្រះរាជាប្របាទអង្គតិនឹងឯងបានជួបអាចារ្យគុណៈដោយអ្វីដែលជាការចង់បានរបស់ខ្លួនហ្នឹងក៏បានសាកសួរថាទូលព្រះបង្គំតែងតែឆ្ងល់ហ្នឹងឯងថាខ្ញុំតែងតែឆ្ងល់ថាលោកអាចារ្យខ្ញុំតែងតែឆ្ងល់ថាតើធ្វើបុណ្យនឹងបានផលដែរឬក៏អត់ការធ្វើទាននឹងបានផលដែរឬក៏អត់និងការទំនុកបំរុងដល់ឪពុកម្ដាយបានបុណ្យដែរឬក៏អត់តើឪពុកម្ដាយនឹងមានគុណដែរឬក៏អត់តើលោកនេះមានដែរឬក៏អត់លោកដតីមានដែរឬក៏អត់បានអចេលកៈដែលឈ្មោះថាគុណៈនោះបានរៀបរាប់ប្រាប់ដល់ព្រះរាជាប្របាទអង្គតិថាមហាបពិត្រហ្នឹងហើយការធ្វើបុណ្យក៏ដោយធ្វើបាបក៏ដោយការសម្លាប់សត្វលួចឆក់ទ្រព្យសម្បត្តិអ្នកដទៃប្រព្រឹត្តខុសក្នុងកាមការនិយាយកុហកការផឹកសុរា បុគ្គលអ្នកដែលប្រព្រឹត្តធ្វើនៅអំពើអាក្រក់គ្រប់សពប្រការរមែងឈ្មោះថាជាការមិនបានមិនមានផលទេហ្នឹងហើយបុគ្គលណាធ្វើអំពើអាក្រក់ក៏មិនទទួលសេចក្តីទុក្ខជាដាច់ខាតសំបីការធ្វើបុណ្យក៏រមែងមិនទទួលផលបុណ្យដូចគ្នាដែរហ្នឹងហើយលោកនេះមិនមានលោកដទៃមានសត្វលោកបរិសុទ្ធរាប់ចាប់តាំងអំពីជាតិនេះទៅដល់ប្រមាណគឺ84កັບសត្វលោកនឹងបរិសុទ្ធដោយឯងមិនមានអ្វីដតីណាទេសត្វលោកបរិសុទ្ធដោយឯងគ្មានអីដតីទេទោះបីតែធ្វើបុណ្យក៏ដោយធ្វើបាបក៏ដោយក៏ប៉ុន្តែសត្វលោកបរិសុទ្ធដោយឯងគឺរាប់ពីនឹងទៅ84កັບសត្វលោកនឹងបរិសុទ្ធគណៈនោពរាជាប្របាទអង្គតិក៏រីករាយជាមួយនឹងធម្មកថារីករាយជាមួយនឹងការពោលរបស់អចេលកសបៈហ្នឹងហើយរីករាយក្រៃលែងហើយក៏មានហ្នឹងហើយអ្នកដែលពោលបន្ទាប់បន្តសំបីអាលាតៈនឹងក៏ពោលសំបីតែអ្នកនៅក្រុងពរាណសីឈ្មោះថាពេញកលៈហ្នឹងហើយបានពោលថាទូលព្រះបង្គំធ្វើបុណ្យកុសលរឿយរឿយទូលព្រះបង្គំមិនដែលទេធ្វើបាបធ្វើអីប៉ុន្តែកម្លាំងនៃការធ្វើបុណ្យនឹងធ្វើឲ្យទូលព្រះបង្គំនឹងឯងអត់បានសេចក្តីសុខទូលព្រះបង្គំនឹងអត់មានទ្រព្យអត់មានអីទេក៏ពេញចិត្តជាមួយនឹងការពោលរបស់អាចារ្យគុណៈពេញចិត្តជាមួយនឹងការពោលរបស់អចេលកសបៈនឹងគណៈនឹងបានអាលាតៈដែលជាតួអង្គទេវទត្តនឹងក៏បានពោលថាមហាបពិតការពោលរបស់ការពោលរបស់អចេលកសបៈឈ្មោះគុណៈនេះជាការប្រពៃក្រៃលែងទូព្រះបង្គំក្នុងការនោះសម្លាប់សត្វលួចទ្រព្យសម្បត្តិគេហេតុនៃការសម្លាប់សត្វលួចទ្រព្យសម្បត្តិគេនោះឯងទូលព្រះបង្គំបានកើតជាអាមាត្យហើយមាននុសិរីសួស្តីមានទ្រព្យសម្បត្តិច្រើនគ្រប់សពប្រការក៏ប៉ុន្តែអាលាតៈនោះឯងភ្លេចគិតថាក្នុងការនោះបានកាន់ផ្កាបូជាដល់ព្រះរតនត្រ័យបានបូជាដល់បច្ច័យដៃផលនៃការបូជានោះឯងដែលនាំឲ្យអាលាតៈនឹងឯងបានមកកើតជាសេនាបតីមានមុខមាត់ហើយត្រូវជាសេនាដែលស្និទ្ធជាមួយនឹងមហាបពិតប៉ុន្តែមិនបាននឹកទៅដល់សេចក្តីល្អរបស់ខ្លួននឹងបានបន្ទាប់មកព្រះរាជាប្របាទអង្គតិនេះចេញចាអំពីទីលំនៅរបស់គ្រូឈ្មោះថាគុណៈនឹងធ្វើដំណើរមកកាន់ព្រះបរមរាជវាំងវិញពេលនោះឯងពនាងរូបចាដែលជាបុត្រីរបស់ព្រះរាជាប្របាទអង្គតិនេះក៏មានសេចក្តីខ្វល់ខ្វាយដល់ពនឹកមានសេចក្តីខ្វល់ខ្វាយដល់ក្រៃលែងថាអោណដោយអំណាចនៃការសេពគប់របស់បៃតារបស់ខ្ញុំសេពគប់ជាមួយនឹងអាមាត្យឈ្មោះថាអាលាតៈដែលជាបុគ្គលពីលបុគ្គលអាក្រក់បុគ្គលអាសោចអ្នកដែលពុំបានដឹងអ្វីខុសអ្វីត្រូវទេមាព្រះបៃតារបស់ខ្ញុំសេពគប់បុគ្គលខុសហើយពេលហ្នឹងក៏បានរៀបចំគ្រឿងប្រដាប់ប្រដាដោយសារពនាងរូបចាជាប្រកដីនៅក្នុងថ្ងៃ15កើតនោះតែងតែទៅគល់ព្រះរាជាព្រះបៃតានឹងឯងសុំលុយកាក់គ្រប់សពការសុំទ្រព្យសម្បត្តិរាជសុំទ្រព្យសម្បត្តិដើម្បីធ្វើទានក្នុងថ្ងៃអបោសុតប៉ុន្តែមិនទាន់ដល់ថ្ងៃអបោសុតផងក៏ទៅមុនដោយគេនាំគ្នារៀបចំគ្រឿងអលង្ការគ្រប់សពការចូលគល់ព្រះរាជានៅក្នុងថ្ងៃនេះបានទៅដល់ហើយព្រះរាជាប្របាទអង្គតិឃើញបុត្រីរបស់ខ្លួនដែលមានទឹកមុខស្រស់បោះញញឹមយ៉ាងល្អល្អះដូចជាស្ត្រីដែលចុះចាអំពីទេវលោកអញ្ចឹងដោយសារពនាងរូបចានេះឯងកាលមុននោះធ្លាប់ប្រព្រឹត្តធ្វើនៅអំពើអាក្រក់ដោយជាការដាច់កាមេនឹងឯងបានទោលទៅចុះឡើងចុះឡើងចុះឡើងមកក៏កើតជាស្ត្រីក៏កើតជាស្ត្រីក៏មានរូបសម្ផស្សល្អដូចជាទេវដូចជាទេពធីតាដែលចុះចាអំពីទេវលោកនឹងឯងហើយក៏ដឹងប្រកាសថាផុតចាអំពីអត្តភាពដែលជាពនាងរូបចានេះឯងក៏មកកើតឡើងជាមនុស្សប្រុសហើយមកទៅកើតប្រព្រឹត្តសន្ធិនៅក្នុងព្រហ្មលោកឯណោះក៏ដឹងប្រកាសច្បាស់ដោយអំណាចនៃការរលឹកជាតិបាននឹងក៏មានសេចក្តីខ្វល់ខ្វាយដល់ក្រៃលែងចំពោះព្រះបៃតារបស់ខ្លួននឹងចឹងទៅក៏ប្រាប់ទូលសេចក្តីនឹងថាការយល់របស់ព្រះបៃតានឹងឈ្មោះថាជាការយល់ខុសហើយមិនមែនជាការយល់ប្រពៃទេចូលលះបង់ការយល់ខុសទាំងអស់ហ្នឹងទៅពេលហ្នឹងព្រះរាជាប្របាទអង្គតិនឹងអត់ស្ដាប់បុត្រីទេចូលបុត្រីនៅជាសុកចោះអ្វីអ្វីគ្រប់សពការបៃតាដឹងទាំងអស់ បុត្រីមិនដឹងដូចបៃតាទេ ពីព្រោះបៃតាបានស្ដាប់ហើយអាចារ្យឈ្មោះថាគុណៈអចេលកៈនេះជាអ្នកប្រាជ្ញជាបុសូត្រជាអ្នកចេះដឹងនៅក្នុងដែនជាអ្នកចេះដឹងក្នុងនគរយើងហ្នឹងឯងពេលហ្នឹងក៏ទូមានចង់និយាយថាប្រាប់ដាស់តឿនក្រោយរំលឹកបៃតាយម៉ាច់យម៉ាក៏អត់បានក៏ចាប់ដើមតាំងចិត្តអធិដ្ឋានថាបុគ្គលណាជាបណ្ឌិតណបុគ្គលណាជាអ្នកប្រាជ្ញណបុគ្គលណាដែលជាបុសូត្រជាអ្នកចេះដឹងធម្មវិន័យណបុគ្គលណាដែលអាចមកសម្ដែងប្រាប់កាច់បំបាក់ទិដ្ឋិរបស់ព្រះរាជាប្របាទអង្គតិដែលជាបៃតារបស់ខ្ញុំបានណបើបុគ្គលនឹងមានប្រកបមានសូមមកប្រកបនៅក្នុងនគររបស់ខ្ញុំពេលនោះឯងបានតាបោះហ្នឹងឯងព្រំឈ្មោះថានិរតៈនឹងឯងកំពុងប្រកបនៅទេវលោកហ្នឹងបានដឹងដំណឹងថាពនាងរុចាបានអធិដ្ឋានយ៉ាងដូចនេះក៏ឃើញប្រកបដំណើរនៃការយល់ខុសហើយនាំឲ្យទៅកាន់ទុគតិយ៉ាងជាក់លាក់ប្រកបពេលនោះបានប្រកបចំពោះមុខហើយសម្ដែងធ្វើជាតាជាតាអីសីដើរចង្ក្រមនៅពីមុខបង្អួចហើយពរាជាប្របាទអង្គតិបានឃើញយ៉ាងដូច្នោះក៏ពោលសរសើរថនណាគេណមានពន្លឺដល់ល្អល្អះថាដូចជាព្រំនណាគេណជាទេវបុត្រឬបានកំពុងតែដើរចង្ក្រមពីមុខបង្អួចនឹងហ្នឹងហើយបានពរាជាប្របាទអង្គតិនឹងក៏សូមអរិតនីនឹងអញ្ជើញអ្នកជាអីសីឬអ្នកជាព្រំឬបើអ្នកជាព្រំចូលអញ្ជើញមកកាន់ទីលំនៅចូលមកកាន់ទីកន្លែងនេះខ្ញុំនឹងសាកសួរបញ្ហាកម្មផ្សេងផ្សេងពេលនឹងឯងបានបរិបាននិរតៈព្រំនឹងឯងដោះស្រាយបញ្ហាបានយ៉ាងល្អហើយដោះស្រាយបញ្ហានឹងក៏រៀបរាប់តាក់ទងជាមួយនឹងការយល់ខុសរបស់ព្រះរាជាប្របាទអង្គតិនឹងព្រះរាជាប្របាទអង្គតិយល់ប្រកបថាសត្វលោកដែលស្លាប់ទៅនឹងហែងសូន្យសត្វលោកដែលស្លាប់ទៅហើយគឺមិនកើតទៀតទេសត្វលោកបរិសុទ្ធដោយខ្លួនឯងតែម្ដងពេលហ្នឹងបាននិរតៈព្រំបានពោលថាហេតុដោយម្ដេចបានមហាបពិតយល់យ៉ាងដូចនេះថាពីព្រោះអ្នកដែលបំរើខ្ញុំទាំងឡាយសូម្បីតែពួកអាមាត្យអ្នកបរិវារទាំងឡាយស្លាប់ទៅហើយមិនដែលប្រាប់ដំណឹងមកដល់ទូលព្រះបង្គំវិញផងតើនឹងឲ្យទូលព្រះបង្គំជឿថាសត្វលោកស្លាប់ទៅហើយកើតទៀតយ៉ាងណាពេលហ្នឹងបាននិរតៈព្រំបានដោះស្រាយទិដ្ឋិព្រះរាជាប្របាទអង្គតិដោយលើកជាការឧទាហរណ៍បើសិនណាមហាបពិតឲ្យលុយអ្នកដែលខ្ជិលឲ្យអ្នកដែលខ្ជិលអត់ប្រឹងប្រែងធ្វើកិច្ចការងារហើយឲ្យលុយខ្ចីចឹងទៅតើគេមានលុយសងយើងទេហ្នឹងហើយគេមានលុយសងយើងទេបើអ្នកដែលខ្ជិលហើយហើយមហាបពិតជាប្រកដីតែងតែចង់ឲ្យលុយកាក់ណាប្រទៀនទ្រព្យណាដល់បុគ្គលអ្នកដែលដល់ព្រមដោយសេចក្តីឧស្សាហ៍ទោះតែអ្នកនឹងឧស្សាហ៍បានមហាបពិតងាយក្នុងការឲ្យទ្រព្យសម្បត្តិហ្នឹងហើយយ៉ាងណាបុគ្គលអ្នកដែលស្លាប់ទៅបើគេទៅកាន់សុគតិសួគ៌ទេវលោកហើយគេមានសេចក្តីសុខគេមានទាំងរាជសម្បត្តិភូកសម្បត្តិយ៉ាងក្រៃលែងទៅហើយតើគេនឹងសំគួរនឹងមហាបពិតងាយក្នុងការឲ្យខ្ចីឬបើដឹងគេថាគេទៅកើតឋានសួគ៌អញ្ចឹងហើយបើចំពោះអ្នកដែលប្រព្រឹត្តធ្វើនៅអំពើអាក្រក់ខ្ជិលច្អូសអត់ប្រឹងប្រែងប្រកបមុខរបរការងារសំបីតែលុយកាក់តិចតួចក៏មហាបពិតមិនអាចឲ្យខ្ចីបានយ៉ាងណាអ្នកដែលធ្វើអាក្រក់ដំណើរទៅកាន់ទុគតិរមែងមានហើយអ្នកធ្វើល្អរមែងទៅកាន់សុគតិសួគ៌ទេវលោកហើយគេមិនអាចយកលុយកាក់ដែលមហាបពិតនឹងឲ្យខ្ចីមកសងវិញបានទេពីព្រោះសម្បត្តិគេនោះឯងគេមានសេចក្តីសុខក្រៃលែងជាងមហាបពិតមានសេចក្តីវិពរនីយ៉ាងអនេកបរិយាយច្រើនដតីលឹះតែអំពីនឹងទៀតបន្ទាប់មកព្រះរាជាប្របាទអង្គតិនោះក៏ភ្ញាក់ខ្លួនឡើងថាអោណោអស្ចារ្យណាស់ណោអោណោតាមពិតទៅខ្ញុំបានជួបបុគ្គលជាបណ្ឌិតជាពហុសូត្របុគ្គលដែលអស្ចារ្យនៅក្នុងលោកញ៉ាំងការយល់ខុសរបស់ខ្ញុំពីដើមដែលបន្ទាប់ពីស្ដាប់អាចារ្យគុណអចេលកសបៈនោះព្រះរាជាប្របាទអង្គតិនេះឯងឲ្យគេប្រព្រឹត្តធ្វើនៅអំពើអសុធមសំបីស្ត្រីកំមុំក៏ដោយក៏ឲ្យគេពង្រត់មកព្រះបរមរាជវាំងប្រព្រឹត្តធ្វើនៅអំពើអនាចារគ្រប់សពការនគរទាំងមូលនឹងឯងស្ទើរទៅវិនិច្ឆ័យដោយអំណាចនៃអកុសលធម៌ព្រះរាជានឹងបន្ទាប់ពីស្ដាប់ និរតៈព្រមក៏លះបង់ទិដ្ឋិរបស់ខ្លួន បានលះបង់ទិដ្ឋិរបស់ខ្លួនភ្លឺស្រឡះ លោកប្រៀបឧបមាបីដូចជាប្រច័នក្នុងថ្ងៃ15កើតល្អណាស់ ថាសំបីតែផ្កាក៏រីកស្រស់ស្គុះស្គាយឡើង ហើយអ្នកដែលនៅក្នុងនគរនោះក៏អបអរសាទរជ្រះថ្លាជាមួយនឹងដំណើរនៃការទៅទូមាន ដោយនិរតៈព្រមនឹងឯងទូមានពរាជាប្របាទអង្គតិប្របាទអង្គតិនេះឯងបានមកជាឧលវេលកសបៈនឹងឯងអនុមោទនា។